ឆ្នាំទាំង 5 ដែលតម្រូវឲ្យលោកអ្នកចូលសេះនៅក្នុងរង្វង់ថ្ងៃច័ន្ទទី 20 ខែកញ្ញានេះ ដើម្បីទទួលបាននូវលាភសំណាងដ៏ធំមហាសាល ឆ្នាំទាំង 5 ដែលតម្រូវឲ្យចៃរំលែកឬក៏សេះនៅក្នុងថ្ងៃច័ន្ទទី 20 ខែកញ្ញានេះ នឹងទទួលបានឱកាសពិសេសនៅក្នុងការទទួលបានកាដូជាលុយកាក់យ៉ាងច្រើនសន្ធឹកសន្ធាប់នៅក្នុងឱកាសខាងមុខ ក្នុងនោះ គឺមានឆ្នាំឆ្លូវ រោង ម្សាញ់ វក និងច ទី 1 ឆ្នាំឆ្លូវ អ្នកដែលមានកំណើតឆ្នាំឆ្លូវនេះ នឹងមានសំណាងខ្លាំងណាស់ ព្រោះអាជីពរបស់អ្នក អាចជួយឲ្យអ្នកប្រមូលបានទ្រព្យសម្បត្តិយ៉ាងច្រើន ដែលខ្ល้ายជាអ្នកមានម្នាក់ក្នុងពេលឆាប់ៗនេះ អ្វីដែលគួរកត់សម្គាល់នោះគឺ មានមនុស្សជាច្រើនកោតសរសើរពីសមត្ថភាពប្រកបការងាររបស់អ្នក ដែលធ្វើឲ្យពួកគេយកចិត្តយកថ្លើមអ្នក ដើម្បីទទួលបានការស្រឡាញ់និងជួយជ្រោមជ្រែងពីអ្នក ដូច្នេះ ត្រូវមានការប្រុងប្រយ័ត្នខ្ពស់ ចំពោះការរាប់អានអ្នកដទៃ ព្រោះមានអ្នកខ្លះរាប់អានអ្នក តែពេលអ្នកមានបានតែប៉ុណ្ណោះ ឆ្នាំរោង អ្នកដែលមានកំណើតឆ្នាំរោងនេះ អាចនិយាយបានថាជាសំណាងមួយដែលល្អជាងសំណាងពីមុនៗទៀត ដែលឲ្យជីវិតរបស់អ្នកទទួលបានភាពជោគជ័យ និងពិសេសដំណើរការងាររបស់អ្នក មានភាពដំណើរការទៅមុខយ៉ាងរលូន ដែលបណ្ដាលឲ្យអ្នកមានទ្រព្យសម្បត្តិច្រើន និងខ្ល้ายជាអ្នកមានក្នុងពេលឆាប់ៗនេះ ប៉ុន្តែគួរតែប្រុងប្រយ័ត្នពីពាក្យសម្ដីរបស់អ្នកបន្តិច ពេលនិយាយទៅកាន់អ្នកដទៃ ព្រោះអាចដោយសារតែពាក្យសម្ដីរបស់អ្នក ធ្វើឲ្យខូចប្រយោជន៍ធំបាន ឆ្នាំម្សាញ់ អ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់នឹងទទួលបានលាភសំណាងជាច្រើនចេញពីមនុស្សមានភេទដូចគ្នា ហើយលាភសំណាងទាំងនោះមានទំហំមួយគួរឲ្យស្ញប់ស្ញែងណាស់ ព្រោះមនុស្សគ្រប់គ្នាសុទ្ធតែប្រាថ្នាចង់បាន ប៉ុន្តែបែរជាមិនបាន ឯអ្នកវិញមិនដែលគិតថាបានសោះ ប៉ុន្តែប្រែជាបានទៅវិញ យ៉ាងណាមិញ អ្នកមិនគួរឲ្យមនុស្សផ្ទុយភេទ ខ្ចីរបស់របរឬលុយកាក់នោះឡើយ ពីព្រោះ វាបណ្ដាលឲ្យកាត់លាភសំណាងរបស់អ្នកអស់មួយចំនួន ប៉ុន្តែមិនទាំងអស់នោះទេ ឆ្នាំវក អ្នកដែលមានកំណើតឆ្នាំវកនេះ គឺធ្លាប់ជួបនៅរឿងខកចិត្តជាច្រើនមកហើយ កាលពីមុន ប៉ុន្តែពេលនេះ លាភសំណាងបានកំពុងតែសម្ដៅមករកអ្នក ទាំងអាជីវកម្ម ការប្រកបការងារ ជីវិតស្នេហារបស់អ្នក នឹងវិលត្រឡប់មកមានដំណើរការល្អ មានភាពចុះសម្រុងនឹងគ្នា ពិសេស មានការជួយជ្រោមជ្រែងនិងថែរក្សាពីសំណាក់ទេវតាឆ្នាំថ្មី ដូច្នេះគួរតែធ្វើអំពើល្អឲ្យបានច្រើន ដើម្បីជួយអ្នកឲ្យមានសំណាងកាន់តែច្រើនជាងមុន ទី 5 ឆ្នាំច អ្នកដែលមានកំណើតឆ្នាំចនេះ នៅក្នុងរង្វង់ថ្ងៃនេះ នឹងមានសំណាងធំមួយរត់មករកអ្នកជាជាមិនខាន អាចនិយាយបានថាវាជាសំណាងមួយដែលល្អជាងសំណាងពីមុនៗទៅទៀត ដែលអាចនាំឲ្យជីវិតអ្នកទទួលបានភាពជោគជ័យ ពិសេសដំណើរការងាររបស់អ្នក មានភាពដំណើរការទៅដោយរលូន ដែលបណ្ដាលឲ្យអ្នកមានទ្រព្យសម្បត្តិច្រើន និងខ្ល้ายជាអ្នកមានក្នុងពេលឆាប់ៗនេះ